ជំរាបសួរពុកម៉ែបងប្អូនមកកាន់ការរៀនថ្នាក់ភាសាកូរ៉េជាមួយខ្ញុំបាទទាំងអស់គ្នានៅមេរៀនទី2អស់ពី1អស់ពី2មុននឹងចូលដល់មេរៀនខ្ញុំសូមធ្វើការរំលឹកនៅស្រៈនៅព្យញ្ជនៈនិងរបៀបរៀនថាតើរៀនបែបណាឆាប់ចេះឆាប់ចាំទន្ទិញចាំបានល្អហើយបើសិនជាភ្លេចក៏អាចរំលឹកមកវិញបានយើងនៅតែចងចាំឡើងវិញបានតើធ្វើបែបណាសូមបងប្អូនចូលទៅកាន់វីដេអូមេរៀនទាំងអស់គ្នាខ្ញុំនឹងបង្ហាញពីតិចនិករបស់ខ្ញុំដែលខ្ញុំធ្លាប់ធ្វើកន្លងមកតោះយើងចូលរំលឹកទាំងអស់គ្នានៅស្រៈវិញម្ដងសូមអានថាតាមខ្ញុំរៀងលឿនបន្តិចហ៎កុំនេះបើសិនជាមិនទាន់អាចទៅមើលវីដេអូដំបូងគេវាយថាមូលដ្ឋានគ្រឹះនៃភាសាកូរ៉េដំបូងមានស្រៈមានព្យញ្ជនៈអតារាហាសេយ៉ូស្រៈអាស្រៈយ៉ាស្រៈអស្រៈយ៉ស្រៈអ៊ូស្រៈយូស្រៈអ៊ូស្រៈយូស្រៈអឺស្រៈអ៊ីស្រៈហេស្រៈយេស្រៈអេស្រៈយេស្រៈវ៉ាស្រៈវ៉ែស្រៈវ៉ែស្រៈអវស្រៈវេស្រៈវីស្រៈអើយបងប្អូនថាតាមខ្ញុំបែបនេះម្ដងហើយម្ដងទៀតរហូតដល់ចាំស្រៈនិងព្យញ្ជនៈយើងចូលទៅដល់ការអានព្យញ្ជនៈម្ដងព្យញ្ជនៈសូមអានថាតាមខ្ញុំទាំងអស់គ្នាតារាហាសេយ៉ូកណដរមផសគ្មានសំឡេងឆឆខថផហកតពសចថាបែបនេះម្ដងហើយម្ដងទៀតរហូតដល់រត់មាត់អញ្ចឹងទៅចាំបងប្អូនចូលទៅកាន់មេរៀនទាំងអស់គ្នាតោះយើងចូលទៅកាន់មេរៀនទី2 OV1 ទាំងអស់គ្នាសូមអានថាតាមខ្ញុំទាំងអស់គ្នាតារាហាសេយ៉ូឆាដាឆដាស្រអាឆាដដាស្រអាដាឆាដាប្រែថាដេកចាដាចដាស្រអាចាដដាស្រអាដាចាដាប្រែថាប្រៃស៊ីដាសដាស្រអ៊ីស៊ីដដាស្រអាដាស៊ីដាប្រែថាជូមូមដាស្រអ៊ូមូមូប្រែថាឆៃថៅអម៉នីស្រអមស្រអមណស្រអ៊ីនីអម៉នីម្ដាយអាឆស៊ីស្រអាឆស្រអសស្រអ៊ីអាឆស៊ីប្រែថាលោកពូខូខដាក់ស្រអូខូខូប្រែថាច្រមុះផូដូផដាក់ស្រអូផូដដាក់ស្រអូដូផូដូប្រែថាទំពាំងបាយជូរណេម៉ូណេម៉ូណដាក់ស្រអេណេម៉ូដាក់ស្រអូម៉ូណេម៉ូប្រែថាការ៉េណូរ៉េហាដាណូរ៉េហាដាណដាក់ស្រអូណូរដាក់ស្រអេរ៉េហដាក់ស្រអាហាដដាក់ស្រអាដាណូរ៉េដាណូរ៉េហាដាណូរ៉េហាដាប្រែថាច្រៀងតោះសូមបងប្អូនថាតាមខ្ញុំទាំងអស់គ្នាម្ដងទៀតរៀងលឿនដើម្បីឆាប់ចាំបានល្អឆាដាដេកចាដាប្រៃស៊ីដាជូមូឆៃថាវបន្លែឆៃថាវយើងហ្នឹងអម៉នីម្ដាយអាឆស៊ីលោកពូខូច្រមុះផូដូទំពាំងបាយជូរណេម៉ូការ៉េណូរ៉េហាដា ច្រៀងតោះបងប្អូនអញ្ចឹងយើងចាប់ផ្ដើមចូលទៅកាន់ RV2 ម្ដងមេរៀនទី2 RV2 សូមថាតាមខ្ញុំទាំងអស់គ្នាតារាហាសេយ៉ូខាស៊ូខដាក់ស្អាខាសដាក់ស្រអ៊ូស៊ូខាស៊ូប្រែថាអ្នកចម្រៀងខាគូខដាក់ស្អាខាកដាក់ស្រអ៊ូគូខាគូប្រែថាគ្រឿងសង្ហារឹមខអើយខដាក់ស្រអខស្រៈអើយខអើយប្រែថាស្ទើរតែផូដាផដាក់ស្រអូផូដដាក់ស្រអាដាផូដាប្រែថាមើលសដាសដាក់ស្រអសដដាក់ស្រអាដាសដាប្រែថាឈរយេពឺដាស្រៈយេពដាក់ស្រអ៊ឺពឺដដាក់ស្រអាដាយេពឺដាប្រែថាស្អាតសាដាសដាក់ស្រអាសាដដាក់ស្រអាដាសាដាប្រែថាថោកភីសាដាផដាក់ស្រអ៊ីភីសដាក់ស្រអាសាដដាក់ស្រអាដាភីសាដាប្រែថាថ្លៃផាគូដាផាគូដាផដាក់ស្រអាផាកដាក់ស្រអ៊ូគូដដាក់ស្រអាដាផាគូដាប្រែថាបដូរម៉ាស៊ីដាមកដាក់ស្រអាម៉ាសដាក់ស្រអ៊ីស៊ីដដាក់ស្រអាដាម៉ាស៊ីដាប្រែថាផឹកសូមបងប្អូនទាំងអស់គ្នាថាតាមខ្ញុំម្ដងទៀតរៀងលឿនដើម្បីឆាប់ចាំឆាប់ចេះចងចាំបានល្អតោះខាស៊ូប្រែថាអ្នកចម្រៀងខាគូប្រែថាគ្រឿងសង្ហារឹមខអើយប្រែថាស្ទើរតែផូដាប្រែថាមើលសដាប្រែថាឈរយេពឺដាប្រែថាស្អាតសាដាប្រែថាថោកភីសាដាប្រែថាថ្លៃផាគូដាប្រែថាបដូរម៉ាស៊ីដាប្រែថាផឹកហ្នឹងហើយមុននឹងចូលដល់ចុងវីដេអូសូមបងប្អូនជួយចុច Subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបាទទាំងអស់គ្នាតោះបងប្អូនដែលចង់ចេះចង់ដឹងថារៀនបែបណាឆាប់ចេះការដែលរៀនឆាប់ចេះឆាប់ចងចាំបានល្អបានយូរហើយមិនងាយភ្លេចគឺមានអង្គ4គឺសុចេពលិសុនេះសុតៈប្រែថាស្ដាប់យើងនៅពេលដែលខ្ញុំបង្រៀនឬក៏គ្រូផ្សេងៗបង្រៀនយើងគួរតែស្ដាប់ឲ្យបានច្រើនមិនមែនយើងលេងសើចឬក៏អីផ្សេងទេយើងគួរតែផ្ដោតអារម្មណ៍បើកូរ៉េពាក្យកូរ៉េផ្ដោតអារម្មណ៍គឺជីបជុំកូរ៉េគឺរៀនអ្វីមួយគឺរៀនឲ្យចាំខ្ញុំមានមិត្តភ័ក្តិកូរ៉េម្នាក់គាត់រៀនភាសាខ្មែរគាត់ដើរបន្ទិញដេកបន្ទិញតតែពាក្យនឹងមួយគាត់ចាំអញ្ចឹងបងប្អូនគួរតែធ្វើបែបហ្នឹងនឹងសុចេតៈចេនេះប្រែថាចេចេចិត្តៈចិត្តៈប្រែថាការគិតទៅលើអ្វីដែលយើងកំពុងតែរៀនសូត្រមើលអ្វីដែលយើងកំពុងតែរៀនសូត្រឲ្យផ្ដោតអារម្មណ៍ឲ្យបានល្អហើយបុឆេណៈបុឆេណៈនេះមានន័យថាសួរប្រែថាសួរយើងសួរដេញដោលទៅកាន់គ្រូបង្រៀនទៅកាន់មិត្តភ័ក្តិដែលគេចេះជាងយើងដើម្បីឲ្យយល់លីកេលីលីកណៈលីកណៈនេះប្រែថាការកត់ត្រាដើម្បីកុំឲ្យភ្លេចកុំឲ្យយើងភ្លេចហើយបាត់ទៅមិនបានកត់ត្រាយើងត្រូវតែកត់ត្រាអញ្ចឹងសុចេពលិមានអង្គ4នឹងហើយដែលធ្វើឲ្យយើងរៀនឆាប់ចេះឆាប់ចាំបានល្អបងប្អូនអាចធ្វើវាបានខ្ញុំធានាថា 100% បងប្អូននឹងប្រឡងជាប់ភាសាកូរ៉េអញ្ចឹងព្យាយាមអានទន្ទិញឲ្យចាំនិងកត់ត្រាកុំខ្ជិល អរគុណច្រើនចំពោះការតាមដានវីដេអូទាំងអស់គ្នាជម្រាបលាបងប្អូនសុខសប្បាយជួបគ្នានៅវីដេអូថ្មីបន្តទៀត។